បាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ប្រិយមិត្តមិត្តភ័ក្ដិ Facebook នៅស្រុកខ្មែរក្តីបាទនៅស្រុកបរទេសនៅស្រុកក្រៅក្តីបាទសូមផ្ញើសេចក្តីនឹករលឹកពីចម្ងាយពីខ្ញុំបាទថនស៊ីថនផងបាទហើយមួយរយៈនេះការងារក៏ច្រើនហ្នឹងហើយបាទការងារក៏ច្រើនហើយកិច្ចការនៅក្នុងផ្ទះក៏ច្រើនដោយសារឧត្តមភរិយាក៏អត់នៅហ្នឹងហើយដល់ហើយការងារទាំងអស់វាធ្លាក់មកលើខ្ញុំហ្នឹងហើយតែមិនអ្វីទេបើជីវិតមនុស្សយើងវាតែងតែមានការជួបការបែកគ្នាមួយគ្រាខ្លីហ្នឹងវាតែងតែមានហ្នឹងទាំងគេទាំងខ្ញុំបាទហើយក៏សូមផ្ញើសេចក្តីនឹករលឹកពីចម្ងាយតាមរយៈខ្សែវីដេអូនេះផងបាទហើយក៏សូមអរគុណណាស់ដល់បងប្អូនគ្រប់ទីកន្លែងដែលធ្លាប់តែតែងតែជួយគ្រប់គ្រងដល់ខ្ញុំបាទព្រមទាំងក្រុមកវីដំរីជាន់ខ្លាផងដែរបាទហើយនៅក្នុងរាត្រីនេះមុននឹងចូលគេងខ្ញុំក៏បានរៀបចំនៅបទចម្រៀងលោកតាសិនស៊ីសមុទ្របាទប្រហែលបទដែរគាត់ច្រៀងកំដរអារម្មណ៍ចែកជូនបងប្អូនបាទតាមប្រព័ន្ធ Facebook ក្តីតាម YouTube ក្តីបាទសូមផ្ញើសេចក្តីនឹករលឹកសេចក្តីស្រឡាញ់រាប់អានពីរូបខ្ញុំពីចម្ងាយអរគុណណាស់ដល់បងប្អូនដែលតែងតែជួយគ្រប់គ្រងដល់ខ្ញុំបាទមិនភ្លេចទេបាទអរគុណបំណាច់ដ៏ធំធេងហ្នឹងហើយខ្ញុំនឹងខិតខំតស៊ូដល់ដង្ហើមចុងក្រោយបាទនៅក្នុងវិស័យសិល្បៈនេះគឺខ្ញុំស្រឡាញ់តាំងពីតូចមកបាទមកហើយបោះបង់អត់ទាន់បានទេដោយសេចក្តីស្រឡាញ់ហ្នឹងគ្រាន់តែពេលខ្លះពេលយើងមានឱកាសចឹងទៅគឺចង់ច្រៀងចែករំលែកចែករំលែកដល់បងប្អូនដែលនៅក្នុងប្រទេសក្តីនៅក្រៅប្រទេសក្តីនេះបាទដើម្បីទុកជាអនុស្សាវរីយ៍ហ្នឹងហើយបាទសូមជំរាបសួរបាទហ្នឹងហើយហើយកុំឲ្យខាតពេលខ្ញុំរីករាយជាមួយខ្ញុំបាទតាមរយៈបទភ្លៀងចាំតិចបទភ្លៀងស្រក់លើមាត់បងអួយបាទបទសំនៀងដើមលោកតាស៊ីនស៊ីសមុទ្រហ្នឹងហើយបាទសូមរីករាយស្ដាប់កំសាន្តដូចតទៅកុំឲ្យខាតពេលពួកឯងនៅនេះម៉ោង12ជាងហើយបាទ12 10នាទីបាទហ្នឹងហើយពួកឯងចង់ច្រៀងប្រហែលបទមុននឹងចូលគេងស្អែកត្រូវធ្វើបន្ថែមម៉ោងទៀតហ្នឹងហើយតាមធម្មតាថ្ងៃអាទិត្យនេះសម្រាប់ទេប៉ុន្តែត្រូវធ្វើបន្ថែមម៉ោងបាទហ្នឹងហើយសូមរីករាយស្ដាប់កំសាន្តជាមួយខ្ញុំបាទថនស៊ីថនភ្លៀងស្រក់លើមាត់បងអួយបាទបាត់សំនៀងដើមលោកតាស៊ីនស៊ីសមុទ្របាទសូមរីករាយស្ដាប់កំសាន្តដូចតទៅបើសិនជាមានការខុសឆ្គងយ៉ាងណាក៏សូមមេត្តាអធិស្ឋានផងបាទសូមសំលេងភ្លៀងស្រក់តងតងនៅលើបងអួយនឹងដល់គ្រាដើមដូចញុលសពដែលស្មោរបស់សងសាប្រជាអពពហើយយំឲ្យខ្ញុំស្រស់ទាំងនេត្រាក្នុងទុំតែឯងគុំមានគេដឹងពីលឺជាមួយថាខ្ញុំព្រួយព្រោះរឿងស្នេហាមិនពេលនឹងព្រាត់អូនបានផ្ដាំបងមួយម៉ាត់មកថារត់គ្នាមិនដឹងថ្ងៃណាហាជួបឡើយអូទាំងទៀងតើខ្ញុំព្រាន់ទៅណាតើរឿងហេតុអ្វីបានឲ្យស្នេហារស់រួយតែចិនខ្ញុំនៅចាំ10ឆ្នាំក៏ដោយឲ្យតែបានជួបស្រីមើលមិនទៅអីលើបើគេគ្មានក្តីអាណិតគេក្រឡាស់ចិត្តជាពីបីព្រៀងអើយសូមអ្នកមេត្តាប្រាប់ខ្ញុំមួយម៉ាត់យ៉ាងខ្លីសោះខ្ញុំក្រៀមក្រំរីងរៃអរ៉ាស្នេហារស់រយតែចិនខ្ញុំនៅចាំ10ឆ្នាំក៏
ប្រាប់ខ្ញុំមួយម៉ាត់យ៉ាងខ្លីសោះខ្ញុំក្រៀមក្រំរីងរៃអោរ៉ាអូភ្លៀងស្រកនៅលើបងអួយអូមអើយចិត្តគិតគួយស្នេហាអូហូភ្លៀងស្រកនៅលើបងអួយអូមអើយចិត្តគិតគួយស្នេហាអូហូស្រកនៅលើបងអួយអូមអើយចិត្តគិតគួយស្នេហាបាទហើយជំរាបសួរសុខសប្បាយបងប្អូននឹងហើយសំសួរផ្ញើសេចក្តីនឹករលឹកពីចម្ងាយផងបាទនៅនៅយប់ហើយបាទនៅប៉ារីសម៉ោង12ជាងហើយនឹងហើយហើយនៅខាងអាមេរិកម៉ោងផ្សេងនៅស្រុកខ្មែរយើងម៉ោងផ្សេងទៅបាទហើយក៏សូមអរគុណណាស់ដល់ទឹកចិត្តបងប្អូនគ្រប់ទីកន្លែងបាទមិនថាខេត្តណាខេត្តណាទេគឺគ្រប់ទីកន្លែងតែងតែនិយមចូលស្ដាប់នៅក្នុង YouTube របស់ខ្ញុំបាទនៅស៊ីធុនស្តានឹងហើយហើយថ្ងៃនេះខ្ញុំចង់ច្រៀងឲ្យបាន 4-5 បទដែរមុននឹងចូលគេងនៅសាស្អែកត្រូវធ្វើការព្រឹកអូនឹងហើយនឹងហើយសូមផ្ញើសេចក្តីនឹករលឹកពីចម្ងាយផងបងប្អូនបាទនឹងហើយជាពិសេសគឺលោកពុកអ្នកម៉ែនិងក្រុមគ្រួសារបងប្អូនបងប្អូនប្រុសបងប្អូនស្រីព្រមទាំងប៉ាម៉ាក់ធွားទាំងអស់បាទនៅភ្នំពេញនៅដបងឃុំឯហ្នឹងបាទសួរសុខទុក្ខអ្នកទាំងអស់គ្នាផងបាទហើយដើម្បីកុំឲ្យខាតពេលយូរអត់ចង់និយាយច្រើនទេថ្ងៃហ្នឹងដល់ថាចង់ខ្លាចខាតខ្លាចខានបានច្រៀងបទច្រើននោះហ្នឹងហើយឥឡូវសូមរីករាយជាមួយនឹងខ្ញុំបាទជាបន្តទៅទៀតតាមរយៈបទខំលួចស្រឡាញ់អូនបាទបទនេះគឺជាសំនៀងដើមរបស់លោកតាស៊ីនស៊ីសមុទ្រទៀតហើយហ្នឹងហើយដើម្បីកុំឲ្យខាតពេលយើងច្រៀងតែម្ដងហ្នឹងហើយបាទសូមរីករាយស្ដាប់កំសាន្តជាមួយខ្ញុំបាទថនស៊ីថនខំលួចស្រឡាញ់អូនបាទអរគុណលួចស្រឡាញ់ញោមតើស្រីស្ងួនដឹងខ្លួនខ្លះទេព្រៀមឃើញជាងហាងដូចមាសណែនញោមញុំដែរពេលណាលៀមបែចំស្រីលួចស្រឡាញ់ញោមមើលចុះស្ងួនព្រៀមស្គមខ្លួនរីอยู่หายจำกำลายสเรยแรงพิเศษกรณีมอกตาลีมบงอานัดคลังเตอานัดคลังเตนาสนาโนดังมันพร้อมชลายชลงดังเจงตายแบกโนลงมองน้องอย่างนั้นสรลัญมลังหายแค่ดไว้ลายทานตรายมันเมตตาเพียงมวยคลายในทาสนายหาดังจีวามันโปรงเบียชามองខ្លាំងទេអាណិតខ្លាំងទេណាស់ណែស្នោ
ស្រឡាញ់ម្លឹងហើយហេតុអ្វីឡើយត្រានហើយមិនមែនតាទៀងមួយខ្លីនៃថាស្នេហាប្តេជ្ញាជីវ៉ាមិនព្រមវាចាមកមណៈហ្នឹងហើយណាខ្លះចេះអរគុណប្រុសមណ្ឌលគ្រីបាទមៀកសួរកណាតឯគុណសុខសប្បាយឯគុណហ្នឹងហើយបាទកុំឲ្យខាតពេលហ្នឹងហើយល្ងាចនេះចង់ច្រៀងឲ្យបានលឿនតិចអត់ចង់និយាយច្រើនហ្នឹងហើយអឺរីករាយជាបន្តទៀតតាមរយៈបទមើលចង់រកជើងបទថ្មីមួយក៏យ៉ាងម៉េចមកចាំតិចសិនអឺជើងបទលោកតាទៀតចុះហ្នឹងហើយកុំឲ្យភ័យអីព្រោះចង់ឡងសេបទមរតកដើមឲ្យបានច្រើនហ្នឹងហើយអឺសូមរីករាយជាមួយខ្ញុំបាទជាបន្តទៀតតាមរយៈបទរំដួលសរិនបាទបទនេះគឺជាសំនៀងដើមលោកតាស៊ិនស៊ីសមុទ្រដែរបាទរំដួលសរិនហើយក៏សូមផ្ញើជូនដល់បងប្អូននៅក្នុងប្រទេសក្តីនៅក្រៅប្រទេសក្តីដាក់កំសាន្តហើយជាពិសេសសូមផ្ញើជូនដល់បងប្អូនខ្មែរសរិននៅស្រុកសរិនផងសង្ឃឹមថាបានបងប្អូនឃើញខ្សែវីដេអូនេះខ្ញុំនឹងផុសនៅតាម YouTube បន្តទៀតបាទរំដួលសរិនបាទសូមរីករាយស្ដាប់កំសាន្តដូចតទៅបាទបានយល់ចង់ស្គាល់ភត្រាព្រីស្រស់ដូចកាមកថារំដួលសរិនចន្ទាចំបែងធួគេងសុបិនប្រហាតែក្លិនសរិនគប់ស្នែកកវីឆ្លក់នឹងសម្រស់សពនសំពងតស្រស់គួរឲ្យបែតីដូចថាប្រពំគំពងពេញវ័យនៅក្នុងលោកីរកស្រីមកចំពងបានមានស្រទាប់ដោះជាប់នឹងម៉ែរំដួលចំឡែកដោះផ្លែក្រអូបរកគ្នាណែរំដួលសរិនលោក្តីស្មានប្រសិនបេះបានលុប្រានរៀមអស់សុខាមើបង្ហើចិត្តស្មោះជាតិនេះរៀមរួងគោព្រោះរសជាតិគោផារំដួលសរិនសូមទានមេត្តាជួយប្រោះសង្ខារចិន្តាដែលបងប្រឹងស្ម័ងបាទបាទជាពិសេសជាងគេបាទហើយ
ោះជាប់នឹងម៉ែរំដួលចំឡែកដោះផ្លែក្រអូបរកមីណែរំដួលសរិនលោដីស្មានប្រសិនបេះបានលុប្រានរៀមអត់ទុំខាមើបង្ហើចិត្តស្មោះចិត្តនេះរៀមរួមបបរួមរសជាតិបបផាព្រមគួលសរិនសូមទានមេត្តាជួយប្រងសង្ខាចិន្តាដែលបងប្រឹងផាត់ពីអារម្មណ៍បងប្អូនទៅទៀតហើយបាទថ្ងៃនៅនេះម៉ោង 2:22 ឯងបងប្អូនអើយនឹងឲ្យគ្រាន់តែចង់ច្រៀងឲ្យបានបាត់មរតកនេះបានច្រើនចង់ផ្សព្វផ្សាយបាត់លោកតាសិនស៊ីសមុទ្រនឹងឲ្យវាក៏ក្រើកពេញពិភពលោកឡើងវិញមើលគូស្ងាត់ម៉ែហ្នឹងហើយសូមឲ្យបងប្អូនក្មួយក្មួយហ្នឹងជួយគ្រប់គ្រងនៅបាត់មរតកឲ្យឡើងវិញឲ្យវាក៏ក្រើកដូចបាត់សម័យគេឥឡូវផងហ្នឹងហើយហើយខ្ញុំនឹងខិតខំឲ្យអស់ពីសមត្ថភាពឆ្នាំហ្នឹងនិយាយថាចង់និយាយថាគឺមានសមត្ថភាពទាំងប្រមាណបាត់ពីដើមនោះបញ្ចេញអស់អត់មានទុកទៀតទេបាទឆ្នាំហ្នឹងព្រោះអីជាឱកាសចង់និយាយថាពិភពលោកយើងឥឡូវវាប្រែប្រួលហ្នឹងមិនដឹងថាថ្ងៃណាថ្ងៃណាទេយើងថ្ងៃគាត់ថានៅអឺរ៉ុបយើងឥឡូវក៏មិនទាន់ស្រួលអីហ្មងដែរហ្នឹងហើយហើយក៏សូមជូនពរបងប្អូនទាំងអស់ដែលកំពុងទស្សនាបាទអរគុណណាស់ទឹកចិត្តបងប្អូនហ្នឹងហើយសួរសុខទុក្ខអ្នកទាំងអស់គ្នាផងមីងដុល្លារសុខសប្បាយមីងថ្ងៃផ្ដាំសួរសុខទុក្ខអ្នកទាំងអស់គ្នាផងនៅតម្រាល់អីមីងណាបាទសូមកុំឲ្យខាតពេលអត់ល្ងាចនេះហ្នឹងនាំអារម្មណ៍បងប្អូនឲ្យសុបាយឲ្យកំសត់សពបែបគ្រប់រសជាតិហ្មងខ្ញុំបានរើសបាត់តែប្រហែលបាត់មកដែរនិយាយទៅសូមរីករាយជាមួយនឹងខ្ញុំបាទជាបន្តទៅទៀតតាមរយៈបាត់ជន់មានកំហុសបាទបាត់ហ្នឹងក៏ជាបាត់លោកតាសិនសមុទ្រដែរបាទជន់មានកំហុសឬមិនគួរហ្នឹងហើយសូមរីករាយដូចតទៅមកខាត់ពេលណាហ្នឹងហើយនាងប្រណីកុំភ័យកុំផិតចិត្តាអណិតមកដល់រូបខ្ញុំចេញមកមាសស្ងួនកុំពួនកុំងំគ្រាន់បានរូបខ្ញុំសុំទោសនាងផសំផោះស្រស់លឹងស្រីសួមិនគួមិនគួឡើយសោះតែម្ដងធ្វើឲ្យប្រឡាក់វងភ័ក្រគួផងខ្ញុំសូមជូតសងដោយដៃអាសូមលន់ទូអង្វរស្រស្រីគួរតែប្រណីស្រដីខ្លាថ្លែងកុំឲ្យទ្រូងខ្ញុំ
មក្រៀមក្រមចំបែងមេត្តានាងខ្លែងឲ្យអស់សង្ការួមខ្ញុំជាជនដែលមានកំហុសសូមនាងដាក់ទោសតាមតែចិន្តាឬកាប់ចំកាជួងដៃប្រហាក៏ខ្ញុំព្រមដែរបាទសូមផ្ញើសេចក្តីរំលឹកបងប្អូនទាំងអស់ពីថ្ងៃផងដែរបាទហើយគ្រប់បទចម្រៀងនៅល្ងាចនេះផ្ញើជូនដល់បងប្អូនច្រើនជាងគេបងប្អូនដែលកំពុងតែទស្សនាផ្ទាល់បាទបងសិនលួនហ្នឹងហើយបាទច្រើនណាស់បាទនៅអ្នកណាខ្លះទេបាទទៅស្គាល់សំខាន់ផងបាទពូនសិនត្រែងបាទអរគុណពូនបានជួយទស្សនាខ្ញុំសូមលន់ទូអង្គស្រស់ស្រីគួរតែប្រណីស្រដីមានខ្លាខ្លាឲ្យទ្រូងខ្ញុំក្រៀមក្រមចំបែងមេត្តានាងខ្លែងឲ្យអស់សង្ការទ្រូងខ្ញុំជាជនដែលមានកំហុសសូមនាងដាក់ទោសតាមតែចិន្តាដែលទឹកឬកាប់ចំកាជួងដៃប្រហាក៏ខ្ញុំព្រមដែរតាមតាមរយៈនេះចំណាហ្នឹងឯងតាមជួសុខទុក្ខម៉ាម៉ាក់នៅតំបន់ផងមីងអើយហ្នឹងឯងកៅលេងកៅអូនឯអ្នកទាំងអស់គ្នាឲ្យគួចមួយអីមានសួរបងនេះផ្លាទីនបងសុខសប្បាយបាទហ្នឹងហើយសុខញាបတ်ចម្រៀងនេះទុកជាអនុស្សាវរីយ៍ដល់បងប្អូនទាំងអស់បាទហើយអរគុណណាស់ដល់ទឹកចិត្តបងប្អូនដែលខំចំណាយពេលវេលាដ៏មានតម្លៃមកចូលទស្សនាស្ដាប់ខ្ញុំច្រៀងផ្ទាល់នេះបាទហ្នឹងហើយនិយាយទៅបတ်លោកតាពីដើមឡើយស្ដាប់ទៅដូចថាវាដិតអារម្មណ៍វាជក់ចិត្តណាហ្នឹងហើយសម្រាប់រូបខ្ញុំផ្ទាល់ហ្នឹងវាអ្នកផ្សេងអត់ដឹងទេប៉ុន្តែចង់និយាយថាខ្ញុំពេលណាស់ស្ដាប់បတ်លោកតាសិនសមុទ្រគឺវាដូចថានាំអារម្មណ៍ខ្ញុំចូលទៅដល់ស្រុកខ្មែរយើងវិញហ្មងបាទរំទាំងអនុស្សាវរីយ៍ខ្ញុំនៅក្មេងៗអញ្ចឹងណាព្រោះនឹកឃើញឡើងវិញហ្នឹងហើយដើម្បីកុំឲ្យខាតពេលបាទមកបត់ទៀតចុះអត់ទេមានមកបត់ទៀតទេចង់ជាង2-3បត់ទៀតហ្នឹងហើយហៅមួយបត់មួយទៀតកុំឲ្យកំសត់ពេកល្អអត់ទាស់បាទល្អអត់ទាស់គឺជាសំនៀងដើមលោកតាស៊ិនស៊ីសមុទ្រដែរបាទសូមរីករាយស្ដាប់កំសាន្តដូចតទៅកុំឲ្យខាតពេលបាទឬស្រដៀងទេវតាចំហៀងស្រដៀងទេផ្ដាមើលចំភេត្រាដូចកញ្ញាសູ້មើលពីខាងក្រោយដូចជាកែណោមើលខាងណាក៏ល្អអត់ទាស់ស្រគំស្រគត់មិនធាត់មិនស្គមខាងលើខាងក្រោមល្អព្រមទាំងអស់សំហើយទំនងនឹងប
ងសំអិនទាស់ឆោមទីណាស្រីទើបតែឃើញម្ដងចិត្តរៀមបងរុំធ្វើក្រៃចង់ឃើញអូនរាល់ថ្ងៃចង់ឲ្យស្រីស្គាល់ចិត្តស្រីឋានសុគីជាគ្នានឹងបងដូច្នេះនោះឡងនឹងបងជាមិត្តស្រីសួរល្អល្អសុខដូរជីវិតសូមអាណិតកុំប្រកែកឡើយឃើញម្ដងចិត្តរៀមបងរំភើបក្រៃចង់ឃើញអូនរាល់ថ្ងៃចង់ឲ្យស្រីស្គាល់ចិត្តស្រីឋានសុគីជាគ្នានឹងបងដូច្នេះនោះឡងនឹងបងជាមិត្តស្រីសួរល្អល្អសុខដូរជីវិតសូមអាណិតកុំប្រកែកឡើយអាអរគុណដល់គ្មានតោះបានកន្លងផុតពីតន្ត្រីអារម្មណ៍របស់បងប្អូនទៅទៀតហើយបាទហើយបတ်មិញបាញ់នេះក៏សូមផ្ញើជូនដល់អ្នកម៉ែចិនដាផងដែរបាទបတ်នឹងគាត់សនំពើហ្នឹងហើយហើយនិយាយទៅបတ်ច្រើនណាបងលោកតាស៊ីនស៊ីសមុទ្រច្រើនមែនទែនខ្ញុំជ្រៀងមិនអស់ហើយរាប់ពាន់បတ်ហ្នឹងហើយសង្ឃឹមថាក្មួយៗហើយនឹងក្មេងៗចំនួនក្រោយជួយបន្តហ្នឹងហើយជួយបន្តឲ្យបានច្រើនកុំឲ្យបាត់បង់ស្នាដៃគេមរតកដ៏វិសេសវិសាលមិនអាចកាត់ថ្លៃបានទេបាទស្នាដៃខ្មែរយើងពីដើមហ្នឹងហើយហើយក្មួយៗកុំឲ្យបោះបង់ចោលហើយខិតខំជួយរក្សានឹងឲ្យបានវែងឆ្ងាយជានិរន្តរ៍បាទ